សូមអញ្ញាតគ្រប់នឹងជម្រាបសួរប្រិមិត្តដែលកំពុងតែតាមដានទស្សនាតាមរយៈ page Facebook គុណខ្មែរ Channel ទាំងអស់ជាទីគោរពរាប់អានហើយក៏សូមអរគុណប្រិមិត្តយើងផងដែរដែលបានចុច Subscribe Channel YouTube របស់យើងខ្ញុំគឺគុណខ្មែរ Channel គុណខ្មែរ TV និងកាឡាដេលីបាទថ្ងៃនេះដោយដែលបានសន្យាជម្រាបជូនដល់ប្រិមិត្តថា Live មក8ប៉ុន្តែតែហេតុថានៅផ្ទះនៅ Club បាល់រូហ៊ុនចាន់រីផ្ទាល់គឺដាច់ភ្លើងឥឡូវយើងមកក្នុងម៉ាតបាទមកម៉ាតក្បែរសាលាផ្សារអង្គើបាទប្រមាណនេះគេដែលដំណើរការទៅ24ម៉ោងក្នុងមួយថ្ងៃអញ្ចឹងហើយក្រុមការងារអាចមកហើយទីផ្ទាល់អញ្ចឹង Live មុន20នាទីអញ្ចឹងក៏សូមអធិស្ឋានផងហើយបងប្អូនប្រហែលជាកំពុងតន្ទឹងរង់ចាំតាមដានទស្សនាមក8កន្លះហើយយើង Live មុនអញ្ចឹងបងប្អូនដែលកំពុងទស្សនាភ្លាមភ្លាមនេះជួយសៀកការផ្សាយផងបាទបាទជំរាបសួរលោកបាទបាទសួរបងលោកហ៊ុនចាន់រីគឺជាម្ចាស់ក្លឹប Cambodian Top Team ហើយក៏ជាគ្រូបង្វឹកផងដែរក្លឹបរបស់គាត់នៅម្ដុំទូតពងយើងនេះទេបាទនៅម្ដុំទូតពងណាបាទអញ្ចឹងរាល់ថ្ងៃនេះគាត់បើកថ្នាក់បង្រៀនមានទាំងខ្មែរមានទាំងបរទេសហើយក៏មានទទួលសោះហាត់ទៅអត់យកលុយដែរបាទបាទយើងមានយរំយើងបែងចែកម៉ោងដូចថាយើងមានម៉ោងសម្រាប់ពួកកីឡាករពួកអាជីពហើយម៉ោងសម្រាប់ភ្ញៀវខ្ញុំដែរពួកគាត់មកបងហាត់ដើម្បីសុខភាពកីឡាករហាត់ពីម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មានលោកអឺពួកគាត់ចាប់ដើមម៉ោង5ព្រឹកបងម៉ោង5ព្រឹកពួកគាត់ទៅរត់ហើយមកវិញគាត់ហាត់រហូតដល់ម៉ោង8ម៉ោង9បាទតោះបើពួកគាត់បាយអញ្ចឹងទៅអឺពួកគាត់សម្រាកវិញហើយម៉ោង2កន្លះ3អីពួកគាត់ភ្ញាក់ទៀតទៅរត់ថែមទៀតអូបានន័យថាបាយទឹកហើយសម្រាកបាទយើងនៅនឹងយើងអត់មានធ្វើអីទេក្រៅពីហាត់ក្រៅពីហាត់បងបាយហ្នឹងយើងចេញឲ្យគាត់ដែរឬក៏គាត់ចេញលុយខ្លួនឯងឬក៏មិនអឺខាងខ្ញុំអ្នកចេញឲ្យទាំងអស់បងយើងខ្លួនខ្ញុំរាប់រងទាំងអស់សម្រាប់ពួកកីឡាករគាត់ចាំតែហូបទៅចាំតែហូបចាំតែហាត់ចាំតែវាយតែប៉ុណ្្នឹងរាល់ថ្ងៃនេះក្លឹបរបស់លោកគ្រូហ្នឹងមានកីឡាករប្រមាណរូបហើយទាំងនៅក្នុងហាត់នៅក្នុងក្លឹបផ្ទាល់និងទាំងនៅឯដែលលោកផ្ញើគេនៅក្រៅប្រទេសអឺនៅក្លឹបឥឡូវមានប្រហែល8 9អ្នកដែរទាំងបោះខ្ញុំផងទាំងបោះក្លឹបផ្សេងៗដែរពួកគាត់គ្រូផ្ញើមកនៅវាយបតិបានមកអ្នកហ្នឹងហើយកីឡាករដែលបានវាយទាំងអស់បងបានទាំងអស់បានន័យថា8 9អ្នកគឺវាយបតិបានទាំងអស់ទៅបាទបាទអូដូចជាមរយៈនេះមានវាយខ្សែក្រវ៉ាត់នៅអាស៊ីគ្នាណាច័ន្ទសំអាតបាទច័ន្ទសំអាតបាទច័ន្ទសំអាតដូចមានឈ្មោះទៅវាយនឹងក្រៅដែរអឺមានណាបងមានខែ8ប៉ុន្តែរឹងសរុបវាយអាទិត្យនឹងរិនសរតវាយអាស៊ីអាគ្នេយ៍អាទិត្យហ្នឹងហើយអាទិត្យក្រោយក៏ទៅវាយនៅប៉ុស្តិ៍លីង8ថៃ Super Champ អូខេអ្វីដែលខ្ញុំចង់និយាយពាក់ព័ន្ធនឹងការសុភាលោកគ្រូថ្ងៃនេះទីទៀតយើងនឹងអត់ជូនក្លឹបលោកគ្រូឲ្យផ្សេងផ្សេងប៉ុន្តែអ្វីដែលចង់និយាយនេះគឺអាទិត្យនេះមានសិស្សរបស់លោកគ្រូ2រូបនឹងទៅវាយនៅប៉ុស្តិ៍លីង8ថៃហ្នឹងបាទបាទបាទហើយតើក៏រូបណាខ្លះដែរគ្រូពូមានមើលតាមឃើញដូចវាយគូទី1និងវាយគូទី4បាទអឺកីឡាកររបស់ខ្ញុំដែរទៅប្រកួតនៅហ្នឹងគូទី1ហ្នឹងគាត់ឈ្មោះអេរវ៉ាន់ចាន់រីកបាទធ្លាប់លឺឈ្មោះអេរវ៉ាន់ចាន់រីកអេរវ៉ាន់ចាន់រីកគាត់ទៅយរងគាត់វាយបានពីម្ដងនៅថៃហើយហើយធឿនវិថាត់មួយទៀតគាត់វាយគូ4ហ្នឹងគូ4ទៅ5ទី4គូទី4បាទយរងពីអ្នកគាត់ធ្លាប់វាយថៃច្រើនដងហើយវាយនៅស្រុកថៃហ្នឹងតែម្ដងវាយនៅថៃហ្មងយកទៅផ្សាយគេនឹងស្រុកថៃហ្នឹងហាត់ប្រហែលអឺប្រហែល72ខែហ៎បងអូ72ខែបានន័យថាពួកគាត់ជាកូនសិស្សក្លឹប Cambodian Top Team បាទប៉ុន្តែគ្រាន់តែលោកគ្រូផ្ញើមិត្តភ័ក្ដិនៅហាត់នឹងថៃបាទបាទថានៅក្លឹបអេរវ៉ាន់ចាន់រីតនឹងហាត់ធឿនវិថាត់ធឿនវិថាត់បាទចុះការពីប្រវត្តិគាត់នៅស្រុកខ្មែរគាត់វាយអីខ្លះដែរលោកគ្រូអឺនៅនេះពួកគាត់ភាគច្រើនវាយខ្មែរខ្មែរវាយខ្មែរខ្មែរហើយថៃដែរធ្លាប់វាយថៃធឿនធឿនវិថាត់គាត់ធ្លាប់វាយថៃច្រើនដងហើយអ៊ីចឹងមានឆ្នាំមានចាញ់បាទមានឆ្នាំមានចាញ់អេរវ៉ាន់គាត់អត់ដែរវាយថៃនៅខ្មែរទេបណ្ណៃនៅថៃអីគាត់ធ្លាប់វាយបាទនិយាយត្រឡប់មកវិញសមត្ថភាពអេរវ៉ាន់ចាន់រីកនឹងធឿនវិថាត់ហ្នឹងមិនដែរសម្រាប់លោកគ្រូអឺល្អមកខ្ញុំគិតថាពួកគាត់វាយនិយាយមកបច្ចេកទេសវាយល្អដោយសារពួកគាត់បានហាត់មួយសិទ្ធិកីឡាករល្អល្អដែរនៅសុខថៃគាត់នៅក្នុងក្លឹបណាដែរលោកគ្រូអឺក្លឹបធុនថងអូធុនថងដែរធុនថងមួយថៃជីមនោះបាទនៅបាងកកមកបាទប៉ុន្តែពេលធ្លាប់វាយសុកថៃប្រហែលដងហ្នឹងគាត់វាយនឹងប៉ោះឬក៏វាយនឹងតាមសង្វៀនផ្សេងផ្សេងវាយនៅប៉ោះបងវាយនៅប៉ោះធ្លាប់វាយប៉ោះខ្លះណាខ្លះដែរអើប៉ោះបាយ៉នប៉ោះអាស៊ីអាគ្នេយ៍អត់ទេប៉ុន្តែនៅថៃនៅថៃនៅថៃវាយMBK MBK អឺមានវាយSuper Champ ហ្នឹងហើយវាយនេះដូចថាតាមកម្មវិធីគេរៀបនៅព្រំដែនអីចឹងយល់បាទសុកថៃនេះស្ទើរគ្រប់កន្លែងគេរៀបកម្មវិធី
ឯដូចខ្ញុំធ្លាប់និយាយជំរាបជូនដល់ប្រិមិត្តហ្នឹងខ្ញុំសូមបីតបុនបុនខួបបុនអីហ្នឹងក៏គេធ្វើដែរគេបីដែរបាទនិយាយទៅម្ចាស់ដើមបុនគេមានលុយគេរៀបចំទៅគេមានក្រុម event manager ខាងបដាលហ្នឹងគេទៅរៀបចំគេធ្វើលុយសបុតលុយអីចឹងទៅរៀបលុយរបស់គេដែររៀបនៅក្រោមបណ្ដៃល្អរបស់គេបងមែនតើទេថ្ងៃនេះគេហៅថាកីឡាករវាយតាមភូមិកីឡាករវាយតាមវត្តគេហ្នឹងបាទបានល្បីមកស្រុកយើងក៏ច្រើនហើយល្បីទៅតាមផងហ្នឹងក៏ច្រើនដែរបាទបាទបាទអញ្ចឹងលោកមានដឹងពីសមត្ថភាពគូបតិបៈរបស់កីឡាករអេរ៉ាវ៉ាន់ចាន់រៀងនឹងធឿនវិថាទេខ្ញុំអត់សូវដឹងទេបងអត់សូវដឹងអត់ដឹងថាឈ្មោះពួកគាត់មិនបណ្ដាយដឹងថាពួកគាត់សមត្ថភាពប្រហាប់ហើយគ្នាគេចាប់មកស្មើគ្នាខ្ញុំធ្លាប់ខ្ញុំនិយាយទៅខ្ញុំស៊ីយឹមស្វែងរក YouTube ពីកីឡាករទាំងពីរដែរបាទប៉ុន្តែរត់បានសង្ស័យថាគេនឹងក៏មិនដែលទៅវាយបាទថ្មីថ្មីធំធំមិនដែរបាទថ្មីថ្មីដែរនិយាយដោយស្មោះមួយទៀតបានន័យថាផលលេខ8ថៃនេះគេអត់ចាប់កេងចំណេញលើយើងតែតែមួយខ្ញុំឃើញកីឡាករខ្មែរ7អ្នកទៅវាយថ្ងៃមុនហ្នឹងគឺសមត្ថភាពសម្បាក់សមត្ថភាពទាំងអស់លើនោះសមត្ថភាពប្រហាក់ប្រហែលគ្នាបាទអញ្ចឹងវាយទៅវាល្អមើលហើយខាងថៃហ្នឹងក៏គេធ្លាប់និយាយប្រាប់ខ្ញុំច្រើនណាស់ដែរកីឡាករខ្មែរតោះគេចង់ឲ្យបានពួកល្អល្អដើម្បីលើកកីឡាករខ្មែរយើងឲ្យល្បីនៅនោះដែរបាទខ្ញុំបានទៅអាទិត្យមុនមួយកាលបាទបាទគូហ្នឹងបាទខ្ញុំទៅខ្ញុំឃើញថាឃើញបាយហូរនៅក្រៅបាទឃើញណាស់ខ្មែរយើងទៅមើលច្រើនបាទហើយអាទិត្យនេះខ្ញុំសុភាមួយលោកគ្រូឲ្យអាទិត្យនេះខ្ញុំក៏ទៅដែរបាទខ្ញុំចេញពី PNN ចប់ម៉ោង2ផែ2កន្លះខ្ញុំរួចរាល់ដៃខ្ញុំចេញទៅពលានខ្ញុំឆេកflight របស់ខ្ញុំគឺម៉ោង4ម៉ោង3:45អញ្ចឹងខ្ញុំទៅដល់បាងកកទុំប្រហែលជាម៉ោង5អាឡានអេសៀផ្លូវទីទួចមកដល់កន្លែងវាយនឹងទុំម៉ោង6អញ្ចឹងគេម៉ោង6:28ខ្ញុំអាចមានពេលគ្រប់គ្រាន់ក្នុងការតាមទស្សនាតាំងពីគូដំបូងហើយខ្ញុំក៏នឹងទៅថតយកបាទយើងទិញស្បៀបកីឡាករកម្ពុជាវាយនៅទីនោះយកមកឲ្យប្រិមិត្តយើងដាក់តាមរយៈ YouTube បាទបាទបាទបើស្អីខ្ញុំក៏ទៅថៃដែរធ្វើដំណើរទៅថៃថ្ងៃទៅដែរប៉ុន្តែមិនមែនទៅដើម្បីមើលកូនសិស្សវាយទេខ្ញុំទៅការងារផ្សេងនៅនោះបាទព្រោះថាលោកហ៊ុនចារិកប្រិមិត្តបានដែរគាត់ជាប្រធានក្លឹប Cambodian Top Team ផងហើយក៏ជាអគ្គលេខាធិការសហព័ន្ធកីឡាយុទ្ធគុណចម្រុះកម្ពុជាដែរឬក៏យើងហៅថា MMA ហ្នឹងអញ្ចឹងហើយដោយដែលលោកអ្នកបានជ្រាបទៀតថាកីឡាករយើងចេញទៅវាយបរទេសមួយចំនួនធំកន្លងមកហ្នឹងគឺតាមរយៈលោកគ្រូហ៊ុនចន្ទរាជឯងឥឡូវសូមបីតែសង្វៀនប៉ុស្តិ៍លេខ8ហ្នឹងក៏មានតំណែងតំណងជាមួយលោកគ្រូហ៊ុនចន្ទរាជដែរអាទិត្យនេះពីរនាក់ណាធឿនសុថាន់ជាមួយនឹងអេរ៉ាវ៉ាន់ចន្ទរាជចុះអាទិត្យក្រោយតើក្រោយនឹងសរតរឿងសរតម្នាក់ទៀតហើយលីភៀលីភៀតាមរយៈលោកគ្រូដែរឬក៏អត់ទេលីភៀតាមខាងគេទេបានន័យថាលីភៀគេណែនាំរឿងសរតយើងចុះអាទិត្យក្រោយមានថ្ងៃ28អត់មានទេតាមពិតទៅតែមានប៉ុន្តែអត់មានកីឡាករខ្មែរពីររូបខ្ញុំឆាយហើយហ្នឹងហើយមានគេចង់បានកីឡាករនេះនៅសេពើតវៃយើងបាននិយាយហើយប៉ុន្តែនៅសេពើគាត់អត់បានទៅទេដោយសារគាត់ជាប់ទៅជប៉ុនគាត់ទៅពេលណាលោកទៅមុនថ្ងៃ28ហ្នឹងគាត់ទៅហាត់បងទៅហាត់ខាងបាទដាសកលត្រៀមស៊ីហ្គេមអញ្ចឹងខ្ញុំក៏ដកទៅហើយខ្ញុំមិនដឹងថាគេដាក់ណាគេផ្សេងទៀតទេគេរោពីណាមកទៅអញ្ចឹងតាមពិតខាងខ្ញុំទៅមានរត់ទឹកដែរថ្ងៃច័ន្ទថ្ងៃអីខ្ញុំអាចសភាសេពើទៀតបាទអូអញ្ចឹងបានន័យថាគេផ្ដល់ឱកាសឲ្យយើងដាក់ឲ្យតែយើងដាក់បានបាទបាទយល់គេសួរខ្ញុំសឹងរងថ្ងៃប៉ុន្តែខ្វះកីឡាករដែរហើយឥឡូវខ្ញុំមានម្នាក់មួយ MX ទៀតនឹងដឹកនាំកីឡាករទៅប្រកួតនៅនោះសឹងទៅរត់ទឹកបាទថ្ងៃទឹកហ្នឹងខ្ញុំទៅប្រជុំមួយគេហើយថានិយាយដោយថាការងារមួយពួកគាត់បាទអូខេយល់ហើយចាំមិនថាឥឡូវទីផ្សារកីឡាករកម្ពុជានិងស្រុកថៃនេះកំពុងតែបាទឡើងក្រិតមិនថាប្រម៉ូទ័រណាឥឡូវនេះគេចាក់មកចំហើយបាទគឺគេតាមរយៈលោកគ្រូអេប៊ូថងផងតាមរយៈលោកគ្រូហ៊ុនរាជផងហើយជឿថាមានប្រម៉ូទ័រយើងផ្សេងផ្សេងទៀតបើលើមុនហ្នឹងឃើញតាមរយៈលោកគ្រូថៃអ៊ូក៏មានដែរនាំទៅកូលេខ8ហ្នឹងច្រើនអញ្ចឹងសង្ឃឹមតែកីឡាករយើងច្រើនបានទៅវាយខ្ញុំខ្ញុំគិតថារឿងលុយរឿងកាក់ហ្នឹងមិនប្រមាណទេប៉ុស្គេក៏មិនឲ្យច្រើនបានដែរគ្រូអាចជំរាបជូនពីតម្លៃខ្លួនកីឡាករទាំងពីរទៅវាយហ្នឹងបានដែរគ្រូអធិស្ឋានផងគូទី1អត់បានច្រើនទេបានតែ10000 12000អីចឹងទេ12000បានន័យថា300 400 300ជាងថាបើអាចចាប៉ុន្តែបើយើងឈ្នះគេតម្លើងឲ្យយើងរហូតបានន័យថាបើឈ្នះមកកម្បាហ្នឹងឥឡូវនេះ12000បាទចឹងឈ្នះមកកម្បាទៀត24000អត់ដល់ទេបើ2000វាឡើងដល់14000 16000 3000អូប៉ុន្តែលោកថាតើយើងឡើងទៅគូឯងបាទគូឯងបានគេឲ្យច្រើនគេឲ្យ15000 20000អីចឹងទៅអូខេអញ្ចឹងបានន័យថាបើគូឯងຕົង5ទៅ700ឯណាបាទបើ5ទៅ700វាដូចនឹងស្រុកខ្មែរដែរប៉ុន្តែគាត់ណាប៉ុកគេនិយាយដូចស្មោះនឹងស្រុកយើងរបៀបធ្វើរបស់យើងមិនទាន់បានប្រហែលគេទេណាទូទៅបានក្នុងអធិស្ឋានភាពអានអត់បានប្រហែលគេទេខ្ញុំបាននិយាយទូទៅផ្សេងហ្នឹងបានតែពុះភាពអានហ្នឹងហើយក៏យើងអត់ទាន់ប្រហែលគេដែរអញ្ចឹង
sự khâm thang ngày của dương đôi riêng số bị kê của bạn đào cái này kì vậy đó kê thưa rập năm hai kê đôi cru kê đôi chờ nẹ miên bị sao chả ăn chính rồi này nhưng hay dương từ tôi qua thai dương mà chắc bạch quân mến bạn là kê nè kê nè bạch cái thứ mà kê kê bạch cái thứ hay lại cái tu thế bông giờ đúng ọt ọt xem khơi nhá ọt thay chân tung tấn phải tung phim đọc mai hay bạch đảo tung hai chia mà hay bạch mai chắc tu tu chân po dương tung ọt nó không mang bạch cái thứ mà lôi bọc kê bông cái thứ mà dương mơ tới việc đôi Achip, mà chip cái hấp professional mà production cái lò mà lắng à nhom tư mà đong hơi nhom nhom coi sầm ngay tha ngày kia nhom mình lui tinh đây đây là móm cái thêu sầm viên và đá bắn mà xong rảnh ba cụ riêng nó mà bắn nó có tay bay mà bắn nó có bay bàn đây đập cái cho cần lá nghe đôi chân lông dài mà chân lông dài nhưng chẳng cái sầm rạp cái cứ ao tài ao tại lục ru trong miền con sông thoải cứ kẻ ở vậy nè. Bạn. Bạn thấy, xem ra promoter phí kẻ ở xe điện áp rất là mạnh mạnh. Ờ, cái khang super champ kẻ toàn ao đi bông. Bạn đi thay dương luôn cái lá cờ tới đã độ bị lá cờ tới. Ờ, vậy lắm. Phu nhóm ọt độ bị phu qua để phu qua trong ao mán. À, nó. Sạch chất nè. Đã chất sao nhóm tục phu qua nên luôn. Tất chất bọc con sông còn ao mán nữa. Bạn này tôi đã không ai đọc hiểu rồi ta mới mà pin chẳng ao cái nào quan ấy. Bờ sơ khang nhóm phu qua ở lửa. Ồ, ở lửa. Bạn có ở lửa là hụt. Giờ này nhóm ọt kia nè, bố con ai lơ, tam tức chết con là sao, bố con nâu mùi nhóm, bố con hộp chục sạn nâu nhóm mơ thai bố con ấy chân tới ọt nghi ban vay vậy, hàng nhóm á, giờ ở sơ khăm, dù dù ban mùi, ở sơ ban vay để chân lối vì ở sơ trồ để chân nhóm mình được lôi chênh là hụt. Bà, mình được lôi chênh là hụt, chân bố con có đăng đáy, bố con ban chui nhóm tràn này, bố con là con. Cho cá chênh tên ấy cứ... ban xong cho bác phí xạc vô này trăm tráo nè, ọt mình bánh hải rồi mày. Ọt mình bánh hải rồi sao bố con ở sơ là bầy. Yo ban tae ban song chba ban ai chlong ai sap phuan ruol ruol ai khom ai ot ot mien phong ot mien ot ban nae ban tae chi chi kumnat khom ku ta som tae hai jeung som pracham song vien nang mong ko lo dae ban nae jeung som chbab samrap song vien nang ta mdong ot ai pe pe nyom doi tha to pracham ngai tet nang ba chmuoy mx nang ba tha ba nyom chap akha nang ban nyom nang doi tha tae som chbab sahaka muoy sap phuan hai club club muoy chumnuon dae ba dambei lok nong kala ko tae ruot tet ban dae lai ni tiếng âm ếch cái đau tiếng phong lên bảy này cái đau tụ phụ quạt ắt bay men quạt bay men phần đại cái là co khmai nhưng từ vai nó hàng cáo về ai chứ là anh bánh hà thì muối cái xuống con trai cả đăng thằng cái là co trên cái hàng cáo thằng con cả đăng giống á chẳng giờ là o ai chui nằm năng từ từ tại mơn còn tiếp vào bàn hỏi quạt triệt và lần này đôi nhật trong thai chẳng quân khmai bao nhiêu cái bông miên tiếp san nhưng sập thai chẳng chẳng dương tầm bắc chưa tầm bắc khmai dương bay xương ở ruột tận là thai và âm ếch nhà tận này miên mùi đây này tận nước miên là miếng muối đã lịch ba này nè em nó rót vài nửa mét vài nửa mét em nó rót vài nửa mét và muối chít này này chít này miếng muối nữa âm ít này hay pí nữa bọc lê bọc bảy cho bạn ta không một ngày nắng vài buồn buồn nè và buồn nè nắng như ở vậy để riêng đăng tru buồn nè nắng và đây sọc tìm xa sọc khay nấy cả na kê ao gặp cả riêng từ vài mấy bạn được tham bạn đi thác kê có bốc ao tầm lại riêng và kê ao mà riêng kê ao riêng từ vài nhóm tập lọc mà vĩnh tập lọc mà vĩnh chạy tường bọc lê bầm bảy nè chạy tường quạt quạt sơn hồng bơi được rung miên hoạt tất ai quạt với co về đại quạt mình là có quạt su sần thì chẳng quạt su nhóm môn là hốt quạt su môn là hốt hay kê rô kê rô cu ở dương mình bà kê rô cu ở dương mình kê bạn này kê đã mau tập bạn này dương ai đã bàn ăn bàn bàn là o là o ai sản phẩm ai cho bậc cụ thì buôn màn và màn đã lũ mà chia sẻ cụ thì hạ bài kia khó khăn là cụ ai vậy bà khó khăn là cụ ai vậy ai vậy chăng lấy dùng mình dây mà riêng tiền lấy những tiệm xa những bộ thì ta tao vật tiền nạc lại được có sản viên nạc lại bán tiệm tôi được cụ hỏi mình chả ăn bong miên nó thấy xong cụp sản viên này hay mẹ cảm thấy tam khai tiết là những gì toàn rộp thì miền vay cái tiền đâu mà đại bà vay nó tam khai tiết hơi vay vay đông bọt trao rồi bông bà khát trước khát trước nâng bà và mùi khát trước nâng cái vay thay hay phun mía bữa nay cái miền khmer dân châu tụi vay chẳng đây nó vay nó phun đây là thay hay phun mía bông bà là nó bữa nay đôi cái upside đây là nó miền cảm thấy upside đây bữa nay nó cái phơi rồi chứ nằm cảm thấy nó bà hơi có miền là WLC nó phun mía hay cảm thấy won đây hay là miên là cảm thấy đau chân là đại nhung phong cho cha một cái đài ok và cảm thấy thay đau chân thì nó mang thay để về cha phần ai cái thôi lang bình cái update khuôn mặt phải mẹ nói bong là legend bong legend legend ok cái nhung phong mới và cái chúc mà khoảng năm đấy thì lấy cái chắp đang thua bình
ខ្ញុំទៅពេលបានទៅក្រៅអីជួយប្រាប់ខ្ញុំផងពួកខ្ញុំជីយឹមតាមកលាករយើងបាទមែនតើទៅខ្ញុំទៅលើកនេះនិយាយដល់ស្មោះទៅខ្ញុំទៅលើកនេះខ្ញុំទទួលបានសម្បត្តិជនហោះបាទទៅមកពីក្រុមហ៊ុនភេសជ្ជៈកូជុលបាទគាត់អាចបានឧបត្ថម្ភខ្ញុំសម្បត្តិជនហោះទៅមកបាទចឹងខ្ញុំអរគុណកូជុលបាទអរគុណកូជុលពួកអីគាត់ឲ្យតម្លៃគុណខ្មែរគាត់សុខចិត្តចាយលុយឲ្យយើងទៅណាបាទអត់មានមិនច្រើនប្រហែលទេវាតម្លៃ200 ជាងអីទៅខ្ញុំច្រើនប៉ុន្តែមានបញ្ជាទឹកចិត្តប៉ុនសម្រាប់ខ្ញុំបើអត់មានក៏ខ្ញុំទៅដែរបាទវាទៅចេះវិញណាអត់មានខ្ញុំទៅលានមកវិញអីចឹងទៅទីប៉ុន្តែខ្ញុំចង់តាមដានមរយៈមើលហើយ3 អាទិត្យនេះគឺកូជុលគាត់បានឲ្យខ្ញុំទៅហើយ3 អាទិត្យថ្ងៃ14ថ្ងៃ21ថ្ងៃ23បាទអាចរកស្ប៉នស័រមួយទៀតគាត់ទុកចាយលុយនៅក្នុងអាយុមួយថ្ងៃបាទមកវិញថ្ងៃចឹងត្រូវចាយលុយតិចតួច អរគុណមែនប្រិយមិត្តយើងសួរលោកគ្រូច្រើនក្លឹបលោកគ្រូទទួលសត្វថ្មីអត់យើងទទួលរហូតបងសិស្សទៅថាមហាសុខភាពទេប៉ុន្តែបើសិស្សអាជីពយើងលេងទទួលហើយច្រើនសិស្សអាជីពទៅថាមកនៅដេកហាត់ហូបចុកអីនៅហ្នឹងណាបាទលេងទទួលហើយច្រើនពេកហើយក៏ខាងខ្ញុំក៏អត់មានដូចថានៅឧបត្ថម្ភអីក្រុមហ៊ុនណាឧបត្ថម្ភអត់មានទេ លុយដែលខ្ញុំបង្ហាត់ភ្នៀវភ្នៀវបរទេសអញ្ចឹងណាបាទពួកគាត់មកហាត់គេបងខែបងអីចឹងខ្ញុំយកមកទុកក្លឹបមកការហូបចុកបោះពួកគាត់អីចឹងហើយលើទឹកភ្លើងអីចឹងណាចឹងអត់ខ្ញុំផ្អាកទទួលសិស្សអាជីពសិនបាទឥឡូវយកតែក្មេងៗហ្នឹងសុំទោសណាមកខែទុំចាយជាមួយកីឡាក៏អត់ទូប្រហែលដែរបើសួរមិនសើមិញនឹងសុភាជាមួយនឹង សូនអេលីតហ្នឹងគាត់អស់ថាអស់មួយខែទុំ1000ដែរណាបើចាំមើលថ្លៃជួលកន្លែងហ្នឹងថ្លៃជួលកន្លែងហ្នឹងថ្លៃជួលកន្លែងហើយទឹកភ្លើងអីចឹងយើងថា200អីចឹងចុះ200 200ហាយចឹងទៅបាទការហូបចុកកន្លែងក៏មួយខែ500 600រយចឹងដែរចូលតែអាហ្នឹងគាត់រាប់ទូទួល 800 រយចូល 2000 ទាំងទាំងឆ្លួតថ្ងៃទាំងអស់ប៉ុន្តែយើងក៏បានចំណូលមកវិញតាមរយៈគេមកហាត់ថ្មីដែរបាទយើងអត់ដែររោអត់ដែរដោយថា ដែលសល់អត់ដែរសល់ទេឥឡូវខ្ញុំអត់ដែរចូលទេបាទគាត់មើលក៏គាត់ដឹងដែរខ្ញុំទៅដល់ក្លឹបក៏ខ្ញុំគិតថាមិនទាន់ចំណាញ់មិនទាន់អីទេអត់ទាន់ទេគាត់តែដោយសារតែលហ៊ូនចារិតមានទីផ្សារនៅក្រៅប្រទេសបានកូនសត្វទៅវាយទៅជាថាពួកសង្វៀនផ្សេងៗគេឲ្យប្រម៉ូទ័រហ្វីមិនថាយ៉ាងដូចវ៉ាន់គេឲ្យប្រម៉ូទ័រហ្វីអត់គេអត់ឲ្យទេបាទអត់ដូចគ្នាអញ្ចឹងមានតែកីឡាករទេដែលបានរៀបទៅនឹងយើងត្រូវន
កម្មវិធីខ្លះខ្ញុំលើកចេញទាំងអស់ទេអាបាទអញ្ចឹងបានន័យថាយើងធ្វើមិនត្រូវការតែយើងខាត់រហូតអត់ដែរចូលលុយលុយអត់ដែរចូលទេខាត់រហូតគេធ្វើសុកសុកសុកទៅអាមេរិកវិញបាត់អត់ទេអត់ទេអត់តន់ទៅទេបងបាទប៉ុន្តែបើកម្មវិធីដូចកម្មវិធី1គេចេញឲ្យទាំងអស់កម្មវិធីផ្សេងផ្សេងយើងចេញខ្លួនឯងស្ងាត់មួយរយៈនេះតាមពិតត្រូវហ្វីលីពីននេះបើមានកីឡាករវាយយើងបានទៅទៀតមានត្រូវមានដែរបងតែមកប្រហែលកម្មវិធីរបស់ One ហ្នឹងទៅតែមានខ្មែរយើងរហូតប៉ុន្តែខ្ញុំអត់ទទួលបងអត់ទទួលទីមួយកីឡាករខ្លះពួកគាត់ជាប់រវល់ជាប់រវល់ហើយហើយខ្ញុំក៏រវល់ធ្វើការខាងសហព័ន្ធ MMA ដែរបាទបាទអញ្ចឹងរវល់ពេកព្រមប្រាប់ឲ្យខ្ញុំនាំទៅទីនោះទីមួយកីឡាករដែលគេចង់បានហ្នឹងក៏វាយអត់កើតដែរពួកគាត់ជាប់រវល់ប្រកួតកន្លែងផ្សេងឬក៏របួសបាទបាទហេតុផលហ្នឹងព្រោះថាកាលណាមានកីឡាករខ្មែរយើងទៅយើងបានអ្នកព័ត៌មានរបស់បាទបាទបាទស្រុកហ្នឹងក៏បានទៅដែរជាស្ដែងកន្លងមកខ្ញុំក៏ទៅតែញឹកទៅតែញឹកបាទទៅញឹកបាទជួបគ្នានោះសប្បាយទៅជួបគ្នានោះយើងបានមើលពីការរៀបចំរបស់គេផងយើងបាននិយាយទៅដូចជាប្រម៉ូទគុណខ្មែរយើងទៅហើយនេះទៅសើគេគេហៅយើងគុណខ្មែរពេញពេញមាត់អឺនេះក៏ចឹងដែរខាងប៉ុស្ប៉ុលេង8នេះក៏គេដាក់គុនខ្មែរដែរបាទបាទគេហៅយើងគុនខ្មែរដែរព្រោះថាដូចគេមិនសូវគេមិនថាគេមិនជានិយមនិយាយទៅជឿនជាថៃ 51% ដែរគេជានិយមប៉ុន្តែគេធ្វើមិនឲ្យវាយ៉ាងហោចក៏គេមាន balance ណាបាទគេត្រូវមើលមានតុល្យភាពរវាងគ្នានឹងគ្នានឹងដែរបាទបាទប៉ុន្តែអាទិត្យក្រោយបើមានកីឡាមានកូនសិស្សទៅទៀតទៅអត់អាទិត្យក្រោយនេះអាទិត្យក្រោយខ្ញុំអត់ទេដល់សារខ្ញុំមានអាទូចរបស់ខ្ញុំមួយវាយនៅប៉ុស PNN អូអាទិត្យក្រោយនោះវាយវាយប៉ុស្ខ្ញុំហ្នឹងបាទអញ្ចឹងខ្ញុំនៅមើលខ្ញុំមានប៉ុស្ទូទៀតអញ្ចឹងនៅមើលទូចហ្នឹងសិនណាបាទដល់សារចាញ់ចាំចាញ់ទាំងមួយគ្នាមកមកតើតន់តើតន់សបត់យកណាខ្ញុំមកហើយមកចាំខ្ញុំមើល4បាទចាំខ្ញុំមើល4ចាញ់ពីនេះបាទអត់ឲ្យចេញទៅម៉ោង4ដែរបានន័យថា fly ម៉ោង4អត់ទេបងចេញទៅម៉ោងម៉ាត់អឺឥឡូវថ្ងៃអាទិត្យនេះមាន fly ម៉ោង3:45ខ្ញុំ fly 3:45ប៉ុន្តែអាទិត្យក្រោយទៅមាន fly ម៉ោង4អ
4ទៅដល់ថ្ងៃម៉ោង5 5ជីពលៀនទៅទៅ5គឺខ្ញុំរត់មកនិយាយទៅការងាររបស់ខ្ញុំចុះពីលឿនខ្ញុំហត់ភ្លីខ្ញុំរត់ទៅកន្លែងវាយ password លឿនពឹបពឹបហើយហៅតាក់ស៊ីជីគឺអត់ដល់1ម៉ោងទេដល់ដល់ហើយព្រោះទីតាំងនេះខ្ញុំធ្លាប់ស្គាល់នៅម្ដងខៅសានបាទប៉ូលីស8ម្ដងខៅសានកន្លែងភ្ញៀវទីជោបទេណាអញ្ចឹងមិនដល់1ម៉ោងទេអញ្ចឹងខ្ញុំគិតថាខ្ញុំសល់ពេល20នាទីសម្រាប់ដកដង្ហើមបាទចាំមើលមើលចាំខ្ញុំទៅមើលសបុតមើលសបុតដែរមិនវិញខ្ញុំទៅដែរបាទអូខេអឺហើយអ្នកឲ្យទឹកជនជាតិថៃនេះអាទឹកនេះឬក៏ខ្មែរយ៉ាងណាជនជាតិថៃខ្លះបងជនជាតិថៃបណ្ដាដោយថាបងខូនខ្ញុំអីនៅនោះគាត់សរិនទេបាទខ្មែរសរិននៅនោះច្រើនយីរុំនៅនោះមានកីឡាករខ្មែរយើងច្រើនបណ្ដាយើងអត់ដឹងថាពួកគាត់ខ្មែរអញ្ចឹងស្រួលដែរខ្ញុំស្គាល់ពួកគាត់បានទៅជួយអីចឹងដែរទៅបាទអរេតសាពោះលេខ8ដែរនិយាយដូចឡងសេគេចឹងបាទសាររបៀបរៀបចំមកគេហើយយើងនៅតែតសាទៅចិត្តគេដែរគេផ្ដល់ឱកាសយើងបើគេមិនហៅយើងទៅវាយគេហៅអ្នកផ្សេងទៅវាយក៏បាទបាទឥឡូវនេះ fan យើងអ្វីដែលខ្ញុំបានលើការបញ្ញាចិត្តរបស់ fan យើងទាំងអស់ហ្នឹងគឺគាត់បញ្ញាថាឲ្យតែមានខ្មែរទៅគឺគាត់ទៅគ្រប់ត្រួតបាទហើយខ្ញុំលឺ fan នឹងស្រុកថៃគាត់និយាយចឹងអញ្ចឹងខ្ញុំសង្ឃឹមថាអាទិត្យនេះទោះបីជាយើងមិនបានវាយគូឯងយើងវាយគូទី1ទី4ដែរប៉ុន្តែយើងមើលគូទី1គូទី4ហ្នឹងខ្ញុំហៅចិត្តមកឲ្យអ្នករៀបចំកម្មវិធីគេដឹងសំខាន់អ្នកគ្រប់ត្រួតឯងបើថាបើអ្នកគ្រប់ត្រួតមកច្រើនខាងកម្មវិធីគេឃើញអូយើងដាក់ខ្មែរទៅមានអ្នកគ្រប់ត្រួតមកច្រើនអញ្ចឹងគេដូចថានឹងរៀបឲ្យខ្មែរវាយរហូតខ្ញុំនិយាយហើយខ្ញុំទៅទៅតែចប់គូខ្មែរវាយខ្ញុំទៅទឹកសម្រាប់ហើយអត់មានបានមើលទៀតមើលតាម Facebook របស់បាទបាទអរគុណតែប៉ិតអ្វីដែលខ្ញុំចង់ស្វាគមន៍លោកគ្រូតែប៉ុណ្ណឹងឯងឥឡូវអ្វីដែលលោកគ្រូចង់និយាយវិញដែលលោកគ្រូចង់និយាយខ្លះហើយក៏លោកគ្រូបានឃើញខមមិនអីខ្លះខ្ញុំយំមើលក៏ខ្ញុំអត់ចេះអូមែនសុខស្មាឥឡូវខ្ញុំអានមកប្រៅលោកគ្រូណាអានក្រៅលំប្រិមិត្តយើងអាគឹមជីពៅក៏ថា King of Kun Khmer Fan Football ក៏ថាបងចន្ទរាជជួយឡាងកូឡាកូសខ្មែរបានច្រើនជួយឡាកូសកីឡាករខ្មែរអូកីឡាករបាទក៏ថាឡាកូសអូបាទកីឡាករខ្មែរបានច្រើនរៃរ៉េតក៏ថាស្រឡាញ់ពេញចិត្តលោកគ្រូរាជណាស់វរៈលើម៉ារ៉ាក៏ថាធ្វើយ៉ាងម៉េចទៅប្អូនដើម្បីយើងបានដូចគេអ្នកទីចិត្តចាំឆ្លើយមកប្រាប់ទៅអស់ហ្មងបាទឆ្នាំណាក៏ថាសួស្ដីបងសំណំលោកគ្រូរាជបាទ Fan Football ក៏ថាខ្ញុំចង់ឲ្យបងចន្ទរាជធ្វើប្រធានសហព័ន្ធបដាគុណខ្មែរកុំអីមកកុំអីបង Yuri KPC ក៏ថាចង់ឲ្យគ្រូរាជនាំឡាំងកូស៊ីនទៅវាយនឹង Super Champ ផងអេឡាំងកូស៊ីនគាត់ក៏ល្អក៏ល្អក៏ល្អគាត់ហ្នឹងអាចវាយបានហើយវាយបាន54ហ្នឹងវាយនៅសបោនៅថៃសបោនិយាយថាគាត់ខ្លាប់រងថ្ងៃតាតាមប៉ុស្តិ៍ទូទួលនឹងស្រុកថៃហ្នឹងគេវាយតែ51 54 55 60ហ្នឹងអស់គេវាយអត់វាយលើហ្នឹងគេខ្ញុំកម្រមានអញ្ចឹងបានខ្ញុំគេវាយនៅប្រទេសបាទបាទខ្ញុំវាយប្រទេសក្នុងសង្គមធំធំបាទអស់ហើយលោកមានអីចង់និយាយតើការវាយតែខ្ញុំ5នេះព្រោះអ្នកមើលយើងក៏ចិត្ត800អ្នកដែរបាទវាជ្រឿនដែររបអត់សូមមានតែអរគុណបងប្អូនដែលគាំទ្រអ្វីដែលខ្ញុំធ្វើដើម្បីកូនខ្មែរបណ្ដាមិនមែនមានតែខ្ញុំមួយទេបងមានដូចជាបងសំណប់មានដូចជាគ្រូនិយាយតែយើងទាំងអស់គ្នាជាចំណែកមួយនៃគុណខ្មែរហើយយើងធ្វើអរងនេះដោយតែខ្ញុំធ្លាប់និយាយអញ្ចឹងយើងអត់ទាន់គិតពីប្រយោជន៍នៅពេលនេះទេយើងគិតប្រយោជន៍5ទៅ10ឆ្នាំទៅមុខទៀតពេលដែលយើងចាស់អាយុ50ទៅយើងអង្គុយមើលអីយើគុណខ្មែរតាមមកយើងទុកឲ្យក្មេងអ្វីដែលយើងប្រសល់គឺប្រសល់ឈ្មោះបាទអត់ចង់ប្រសល់ឈ្មោះអាសោចឯងចង់ប្រសល់ឈ្មោះល្អសំខាន់ឲ្យតែយើងធ្វើការមួយគ្នាហើយសាមគ្គីគ្នាបាទបានគុណខ្មែរតាមមុខបើនិយាយដូចថានិយាយភាសានោះត្រូវនៅស្រុកថៃគេសាមគ្គីគ្នាណាស្រុកថៃឥឡូវមួយថៃបើគេនឹងគេចាត់ទុកវាជារបស់មានតម្លៃដ៏មហាសាលបាទគាត់ថាមួយថៃមួយក៏អាចចាំប្រជាពលរដ្ឋថៃបានតាមយ៉ាងហ្នឹងឥឡូវឃើញគ្រប់កន្លែងហ្នឹងហើយតាមមកភូមិសឹងតែមានមានក្លបមួយបាទបាទគេមានសមាគមគេមានសហព័ន្ធគេសមាគមបណ្ដាលសមាគមបណ្ដាលប្រចាំភូមិកសមាគមបណ្ដាលប្រចាំស្រុកកបាទបាទហើយគេតែគេវាយគេសុំតែបាត់តាតាមហ្នឹងមកទៅគេរៀងស្រួលដែរបាទហើយកម្មវិធីអត់ខ្វះទេនៅថៃសឹងទៅរាល់ថ្ងៃដែរគ្រាន់តែយើងអត់ដឹងយើងអត់ស្គាល់បាទបើសង្ឃឹមថានឹងដឹងស្គាល់ខ្ញុំមានប្រមូលទៅល្បីមួយនឹងស្រុកថៃគឺវ៉ាន់សុងឆៃស្គាល់បាទស្គាល់រតនាសុបាន់ស្គាល់គាត់កូនស្រីគាត់នឹងបានមកជួបខ្ញុំហើយបាទពីមុនវ៉ាន់សុងឆៃហ្នឹងគាត់ឈ្មោះសុងឆៃរតនាសុបាន់បាទគាត់ជាកីឡាករម្នាក់ដែរចាស់ហើយប៉ុន្តែគាត់ខ្ញុំគាត់ឈប់ធ្វើគាត់បកលឲ្យកូនគាត់កូនស្រីមួយហើយកូនប្រុសមួយបាទខ្ញុំជួបកូនស្រីបាទព្រោះចឹងកូនស្រីគាត់សកម្មជាងបាទគាត់ធ្វើកម្មវិធីជាងពួកគាត់ធ្លាប់ធ្វើមកធ្វើកម្មវិធីនៅខ្មែរដូចជា2ដងដែរ2 3ដងដែរមិនជួបជ័យបាទកម្មវិធី S1 ហ្នឹង S1 បោះសុងឆៃហ្មងបោះវ៉ាន់សុងឆៃហ្មង S1 ហើយម្ចាស់សាយកវត្តកម្មវិធី S1 ខ្មែរមុនគេប៊ុនសធាមិនប៊ុនសធាឥឡូវណាប៊ុនសធា
ជើងចាស់បាទបាទបន្ទាប់មកមានចន្ទាហើយដូចជាបងនួនសូរិយាក៏មានខ្សែក្រវាត់នឹងដែរប៉ុន្តែគេអត់បានផ្សាយទេឥឡូវនេះមែនតើដូចខ្ញុំថាអញ្ចឹងគេបានតាក់ទងមកយើងខ្លះដែរបាទច្រកចេញមានច្រើនតាមលោករាជតាមលោកគ្រូអីអញ្ចឹងទៅតាមពួកខ្ញុំមានលទ្ធភាពខ្ញុំអាចនាំទៅមួយពីរអានឹងតាមលទ្ធភាពជាក់ស្ដែងហើយកុំបច្ចេកគ្នាឯងហ្នឹងកុំបច្ចេកមួយទៅប្រទេសកុំបច្ចេកគ្នាខ្ញុំផ្ដាំអារឿងមួយកុំបច្ចេកគ្នាឯងអត់បានអីទៅវិញទេបាទអត់បានទេអត់បានទេដូចខ្ញុំហើយនឹងលោកគ្រូរាជយើងតែឯងតែជជែកគ្នាទៅតាមឆាតអីតាមអីជួបមុខគ្នាផ្ទាល់ទៅនិយាយថាធ្វើមកឲ្យតែគុណខ្មែរយើងទៅមុខយើងធ្វើមកបើយើងតាំងចិត្តថាយើងបានមកជួយគុណខ្មែរយើងជួយឲ្យអស់ពីដៃអស់ពីជើងបាទអំណាចមកពីអាមេរិកជុំទៅវិញហើយអំណាចថាមកពីខេត្តតកែវអត់បានទៅស្រុកវិញហ្នឹងជួយដល់គ្នាបាទបើខ្ញុំវិញបើខ្ញុំគិតពីលុយគិតពីអីចឹងខ្ញុំអត់នៅទេខ្ញុំទៅស្រុកវិញហើយខ្ញុំទៅអាមេរិកវិញហើយអត់នៅពិបាកនៅហ្នឹងទេប៉ុន្តែបើសិនខ្ញុំស្រឡាញ់គុណខ្មែរហើយក៏ចង់ឃើញគុណខ្មែរមានទៅមុខដែរដូចគេដូចឯងដែរឥឡូវនេះវាដើរទៅហើយនិយាយទៅអ្វីដែលយើងកំពុងធ្វើដើរផ្លូវត្រូវគ្រាន់តែថាវារៀងយឺតយឺតប៉ុន្តែវាក្រុមបានជាងអត់បាទបាទអូហើយខ្ញុំឃើញរឿងមួយទៀតឥឡូវនេះខាងសហព័ន្ធបានប្រកាសព្រឹកមិញហ្នឹងណាតាក់ទងទៅនឹង SEA Game SEA Game គឺមាន kickboxing ហើយនឹងប្រដាល់មួយដែលយើងថាមួយកាលពីឆ្នាំកន្លងទៅ2017ហ្នឹងអញ្ចឹងយើងមានកីឡាករកាន់តែច្រើនទៅដែលត្រូវទៅវាយនៅប្រទេសហើយហើយបើពួកគាត់មកក៏បានលុយច្រើនហើយនេះវាជា game ធំបំផុតប្រចាំតំបន់អាស៊ីអាគ្នេយ៍អរគុណលោករៀនចុងក្រោយទៅយើងវាហមយើងអ្វីដែលយើងនិយាយប៉ុណ្្នឹងចុះព្រោះខ្ញុំចាយពេលច្រើនហើយនិយាយខ្លីខ្លឹមបាទហើយខ្ញុំព្យាយាមរកប្រវត្តិកីឡាករពីររូបដែលវាយជាមួយខ្មែរហ្នឹងប៉ុន្តែឆែករក YouTube អត់មានអត់មានហ្មងអត់មានឆែកឆែកបាទបបាក់ដែរខ្ញុំគាត់ថាពួកគាត់ថ្មីដែរថ្មីមើលបងខ្ញុំបារម្ភតែអញ្ចឹងបើគេខ្លាំងអេរវ៉ាន់ចាន់រាជហើយនឹងធឿនវិថាត់ធឿនវិថាត់ហ្នឹងក៏គ្នាមិនជាខ្លាំងប្រហែលដែរទេវាស្មោះត្រង់អាបងខ្ញុំរវ៉ាន់វាវាយដូចជា20ដងជាងទេអត់ច្រើនទេបាទអូខេបាទអញ្ចឹងហ្នឹងហើយសូមអរគុណពុកម៉ែបងប្អូននិងជាវរតខ្មែរនិងแฟนๆទាំងអស់ដែលកាន់តែគមត្រូវិស័យគុនខ្មែរហើយ MMA សូមឲ្យបងប្អូនសាមគ្គីគ្នាដើម្បីគុនខ្មែរយើងឲ្យវាទៅមុខឈប់ប្រកួតជែងមួយគ្នាឬក៏ឈប់បាទប្រកួតមួយបរទេសបាទប្រកួតមួយបរទេសវិញហើយកុំឲ្យបាញ់កីឡាករខ្លាំងពេកខ្ញុំសូមទៅប៉ុណ្ណេះទេបាទបាទអរគុណចឹងអរគុណបាទអរគុណបងបាទអរគុណបាទអរគុណប្រិមត្តដែរជំរាបលា